បាទសួស្តីបងប្អូនអរគ្នាដែលនៅក្នុងបណ្ដាញសង្គម YouTube អរគ្នាបាទថ្ងៃនេះយើងចាប់ផ្ដើមលាងឡានហើយលាងតួឡានខាងក្រៅហើយយើងចាប់ផ្ដើមលាងប្លុកសិនបងប្អូនបាទហើយប្លុកសិននេះបងប្អូនតែយើងលាងអត់បានស្អាតល្អទេវាអាចឆ្លងឡានយើងបងប្អូនណាបាទធ្វើឲ្យឆេះរអាក់រអួលអត់ស្រួលទេបងប្អូនអញ្ចឹងបងប្អូនឃើញណាបាទលាងឡានហើយយើងទៅឆែកមើលបាទប្រព័ន្ធទឹកបាទប្រព័ន្ធប្រេងប្រាំងប្រេងបូមចកោតប្រេងអបលេខប្រេងម៉ាស៊ីនទឹកស្អំធុងទឹកអីបងប្អូនបាទយើងត្រូវលាងស្មាតបានល្អការពារយើងលាងអត់បានស្អាតទេវាធ្វើឲ្យឡានយើងហ្នឹងវាឆេតស្រួលទេបងប្អូនបាទវាមានជាតិទឹកជាតិអីនៅក្នុងហ្នឹងណាយើងត្រូវមើលនេះឃើញបាទប្រភេទទឹកស្អំយើងត្រូវមើលឃើញហើយច្បាច់វាផងតើវាមានទឹកផុលឡើងមកអត់បើច្បាច់ទៅមានទឹកផុលឡើងមានន័យថាឡានយើងទឹកពេញហើយគ្រប់ហើយបាទហើយយើងអាចធ្វើដំណើរបានហើយអីទេកាលណាដែលយើងឆែកអត់បានគ្រប់គ្រាន់ទេវាធ្វើឲ្យយើងនេះវាបាក់តាមផ្លូវបងប្អូនបាទបាក់តាមផ្លូវអត់បានទេបងប្អូនឡានសំខាន់ណាស់បាទគ្រឿងម៉ាស៊ីនហ្នឹងតែយើងអត់ចេះឆែកអត់ចេះមើលអត់បានទេហ្នឹងហើយអញ្ចឹងមានតែប៉ុណ្្នឹងទេវីដេអូយើងបាទថ្ងៃនេះលាងប្លុកម៉ាស៊ីនអរគុណបងប្អូនអរគ្នាបាទអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូតាមដានបងប្អូនអរចប់អរគុណ